សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនបកប្រែអត្ថបទថ្មីថ្មីជាភាសាអង់គ្លេស Chocolate ស្ករសូកូឡា Would you like a piece of chocolate? តើអ្នកចង់បានស្ករសូកូឡាមួយដុំទេ? Most of us enjoy a bar of chocolate or we like the taste of chocolate in cakes or ice cream. ពីច្រើនក្នុងចំណោមពួកយើងរីករាយជាមួយនឹងដុំសូកូឡាឬក៏ពួកយើងចូលចិត្តរសជាតិសូកូឡានៅក្នុងនំឬក៏នៅក្នុងការ៉េម However, not many of us know the stories of chocolate. ទោះបីជាណាក៏ដោយមិនមានច្រើនទេក្នុងចំណោមពួកយើងបានដឹងពីប្រវត្តិសាស្ត្រនៃសូកូឡា Let's look back in time. តោះក្លែកមើលពេលនៅក្នុងអតីតកាល People first made chocolate 3,000 years ago in Central America and Mexico. ប្រជាជនដំបូងឡើយបានធ្វើសូកូឡានៅ 3,000 ឆ្នាំកន្លងទៅហើយនៅអាមេរិកកណ្ដាលនិងប្រទេសមីស៊ីកូ They grew cacao trees and used the beans from the tree to make chocolate. ពួកគេបានដាំដើមកាកាវហើយបានប្រើប្រាស់គ្រាប់ពីដើមកាកាវដើម្បីធ្វើជាសូកូឡា The Aztecs used cacao beans as money because there were no coins or banknotes then. ប្រជាជន Aztec បានប្រើប្រាស់កាកាវបានប្រើប្រាស់គ្រាប់កាកាវធ្វើជាលុយពីព្រោះมันមានកាក់ឬក៏បានធនាគារទេនៅសម័យនោះ A turkey cost 1,000 cacao beans and a piece of fruit cost 3 beans មាន់បារាំងមួយគឺមានតម្លៃស្មើនឹង100គ្រាប់កាកាវហើយផ្លែឈើមួយដុំមានតម្លៃស្មើនឹង3គ្រាប់កាកាវAt first, people only used chocolate to make a drink. ដំបូងឡើយប្រជាជនគ្រាន់តែប្រើសូកូឡាដើម្បីធ្វើភេសជ្ជៈប៉ុណ្ណោះ They call the drink chocolate. ពួកគេបានហៅភេសជ្ជៈថា chocolate. This means bitter waters in an Aztec language because cacao beans have a very bitter taste on their own.នេះមានន័យថាជាទឹកល្វីងនៅក្នុងភាសារបស់ជនជាតិអាថែកពីព្រោះគ្រាប់កាកាវគឺមានរសជាតិល្វីងផ្ទាល់ខ្លួនរបស់វា Later people use cacao as an ingredient in various dishes ក្រោយមកប្រជាជនបានប្រើសូកូឡាដើម្បីធ្វើជាគ្រឿងផ្សំនៅក្នុងម្ហូបផ្សេងៗគ្នា The belief that chocolate was good for youSo they use chocolate to treat some illnesses. ពួកគេបានជឿជាក់ថាសូកូឡាគឺល្អសម្រាប់អ្នកដូច្នេះពួកគេបានប្រើសូកូឡាដើម្បីព្យាបាលនៅជំងឺមួយចំនួន They also learn that chocolate will give you energy if you are tired. ពួកគេក៏បានដឹងផងដែរថាសូកូឡានឹងផ្ដល់ថាមពលឲ្យអ្នកប្រសិនបើអ្នកអស់កម្លាំង During the 16th century, Spanish people traveled to Mexico and were introduced to chocolate. នៅអំឡុងពេលសតវត្សទី16ជនជាតិអេស្ប៉ាញបានធ្វើដំណើរទៅប្រទេសមិចស៊ីកូហើយពួកគេត្រូវបានគេណែនាំឲ្យស្គាល់សូកូឡា They took chocolate home with them and soon people in Europestarted to use chocolate too. ពួកគេបាននាំសូកូឡាទៅផ្ទះជាមួយពួកគេហើយឆាប់ៗនោះប្រជាជននៅក្នុងទ្វីបអឺរ៉ុបចាប់ផ្ដើមប្រើប្រាស់សូកូឡាផងដែរ At first, only rich people could enjoy chocolate because it was very expensive. ដំបូងឡើយមានតែប្រជាជនមានប៉ុណ្ណោះដែលអាចរីជាមួយនឹងសូកូឡាបានពីព្រោះវាពិតជាមានតម្លៃថ្លៃណាស់In England, people visited special chocolate shops to drink chocolate drink. នៅក្នុងប្រទេសអង់គ្លេសប្រជាជនទៅលេងហាងសូកូឡាពិសេសៗដើម្បីផឹកភេសជ្ជៈធ្វើអំពីសូកូឡា
They found out that if you add vanilla and sugar to chocolate, it tastes a lot nicer. ពួកគេបានស្វែងរកឃើញថាប្រសិនបើអ្នកបន្ថែមរុក្ខជាតិ vanilla ហើយនឹងស្ករចូលទៅក្នុងសូកូឡាវាមានរសជាតិកាន់តែល្អជាងមុន In about 1690, a doctor called Hans Sloane made a new drink with chocolate and milk. នៅប្រហែលជាឆ្នាំ1990លោកគ្រូប៉ែតម្នាក់ដែលមានឈ្មោះថា Hans Sloane បានបង្កើតភេសជ្ជៈថ្មីមួយជាមួយនឹងសូកូឡានិងទឹកដោះគោ The drink was sweet and tasty, so it was very popular. ភេសជ្ជៈនេះគឺផ្អែមហើយមានរសជាតិដូច្នេះវាគឺពិតជាមានប្រជាប្រិយភាពណាស់ Today, chocolate is one of the most popular food in the world. សប្តាហ៍នេះសូកូឡាគឺជាអាហារមួយក្នុងចំណោមអាហារដែលមានប្រជាប្រិយភាពជាងគេបំផុតនៅក្នុងពិភពលោក There are hundreds of different chocolate bars and sweets. មានប្រភេទស្ករហើយនឹងដុំសូកូឡារាប់រយប្រភេទខុសៗគ្នា We give chocolate as a gift.On special occasions ពួកយើងបានឲ្យសូកូឡាជាកាដូនៅឱកាសពិសេសពិសេស A special treat is chocolate fondue សូកូឡាដែលពិសេសនោះគឺជាប្រភេទសូកូឡា fondue We heat the chocolate until it melts and then dip fruit into the chocolateពួកយើងកម្ដៅសូកូឡារហូតដល់វារលាយហើយបន្ទាប់មកពួកយើងជ្រលក់វាជាមួយនឹងផ្លែឈើទៅក្នុងសូកូឡា Strawberries are delicious when they are covered in melted chocolate ផ្លែ strawberry គឺពិតជាឆ្ងាញ់ណាស់នៅពេលដែលពួកយើងជ្រលក់វាជាមួយនឹងសូកូឡារលាយ There are different kinds of chocolate dark chocolate milk chocolate and white chocolate មានសូកូឡាជាច្រើនប្រភេទខុសៗគ្នាដូចជាសូកូឡាពណ៌ខ្មៅសូកូឡាទឹកដោះគោហើយនិងសូកូឡាពណ៌ស If you like chocolate you will be pleased to know that dark chocolate can be healthy ប្រសិនបើអ្នកចូលចិត្តសូកូឡាអ្នកនឹងសប្បាយរីករាយដើម្បីដឹងថាសូកូឡាពណ៌ខ្មៅគឺល្អសម្រាប់សុខភាព Unlike milk chocolate dark chocolate does not have a lot of milk and sugars in itមិនដូចជាសូកូឡាទឹកដោះគោទេសូកូឡាពណ៌ខ្មៅគឺមិនមានទឹកដោះគោច្រើនហើយនឹងស្ករសច្រើននៅក្នុងវាឡើយ Dark chocolate is good for your heart and help your blood to move around your body សូកូឡាពណ៌ខ្មៅគឺល្អសម្រាប់បេះដូងរបស់អ្នកហើយជួយឲ្យឈាមរបស់អ្នកធ្វើចលនាជុំវិញរាងកាយរបស់អ្នក Eating a small amount of dark chocolate every daycan even have protect you from some illnesses ញ៉ាំសូកូឡាពណ៌ខ្មៅមួយដុំជារៀងរាល់ថ្ងៃអាចសូម្បីតែជួយអ្នកការពារនៅជំងឺមួយចំនួនផងដែរអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like ហើយនិង Share ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ